ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំរំបងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថារូបភាពថ្មីរបស់ Hee Joon Ae និងគូស្នេហ៍ប៉ុន្មានសញ្ញានេះផ្អែមល្ហែមខ្លាំងចាស Hee Joon Ae គឺជាតារា K-pop ស្រីដែលប្រិមត្តទូទៅស្គាល់តាមរយៈបទចម្រៀង rap និងការរាំស្ទាយប្លែកប្លែកចាក្នុងបទចម្រៀងរបស់នាងក្រៅពីនេះនាងបានធ្វើឲ្យមហាជនចាប់អារម្មណ៍ខ្លាំងទៅលើស្ទីលសម្លៀកបំពាក់របស់នាងចាតាមរយៈគណនី Instagram Hee Joon Ae តែងតែបង្ហោះរូបភាពបង្ហាញពីជីវភាពប្រចាំថ្ងៃរបស់ខ្លួនប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់ខ្លាំងនោះគឺបាននិយាយពីទំនាក់ទំនងស្នេហារបស់តារាកូរ៉េស្រីរូបនេះវិញមានភាពផ្អែមល្ហែមខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃគូបញ្ជាក់ផងដែរថា Hee Joon Ae មានទំនាក់ទំនងស្នេហាជាមួយលោក Idan ចាដែលជាអ្នកក្នុងរង្វង់សិល្បៈដូចគ្នាថ្មីថ្មីនេះអ្នកទាំងពីរបានបង្ហោះរូបភាពជាច្រើនសន្លឹកដែលមើលទៅបង្ហាញពីចំណងស្នេហ៍និងចាចំណងស្នេហ៍ដ៏ស្អិតរមួតរបស់ពួកគេចាលើពីនេះរូបថតជាច្រើនសន្លឹកនោះបានធ្វើឲ្យแฟนៗមានការច្រណែនជាខ្លាំងដោយគ្រប់រូបចាគ្រប់រូបភាពសុទ្ធសឹងតែបង្ហាញភាពជិតស្និទ្ធគ្នាខ្លាំងរវាងអ្នកទាំងពីរចាក្រោយពីបង្ហោះបែបនេះហើយអ្នកគាំទ្ររបស់ពួកគេសរសើរមិនដាច់ពីមាត់តែម្ដងដោយគូស្នេហ៍ K-pop មួយគូនេះមើលទៅស័ក្តិសមគ្នាខ្លាំងណាស់ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា